បាទសួស្តីអ្នកនរគ្នាថ្ងៃនេះខ្ញុំមានវីដេអូថ្មីមួយទៀតហើយពាក់ព័ន្ធនឹងការតឡើងកម្មវិធី Visual Code អញ្ចឹងកម្មវិធី Visual Code ហ្នឹងគឺជាកម្មវិធីសម្រាប់យើងសរសេរដូចជាភាសា HTML CSS JavaScript Python PHP អីណាឡើងយើងមានភាសាច្រើនទៀតអញ្ចឹងកុំឲ្យចំណាយពេលយូរយើងចូលទៅការតឡើងទាំងអស់គ្នាចឹងដោយសារកម្មវិធីនេះជាកម្មវិធី free ទេអ្នកទាំងអស់គ្នាអាច download search នៅក្នុង Google បានវាយពាក្យថា Visual Code មក VS Code ក៏បាន Visual Code ក៏បាននិយាយបើយើងសេរីកាត់យើងសេរីថា VS Code ហ្នឹងទៅវាចេញឲ្យហើយនេះឥឡូវយើងចូលដល់ការតឡើងទាំងអស់គ្នាមកទៅអញ្ចឹងយើង right click លើវាright click double click វា double click លើវាមកហើយតមកយើង thích កន្លែងពាក្យថា I accept ហ្នឹងមកហើយយើង next ទៀតចាកន្លែងនេះយើង thích ទាំងអស់មកយើងយក thích វាទាំងអស់ទៅយើងរងចាំ template មកអូខេឥឡូវវាបានតឡើងឲ្យយើងរួចរាល់ហើយយើងយក finish មកអូខេអញ្ចឹងវាចេញមកហើយអញ្ចឹងអានេះការតឡើងរបស់យើងរួចរាល់ហើយនៅតែយើង add extension របស់វាដែលងាយស្រួលក្នុងការប្រើប្រាស់ទៀតទេក្រៅពីហ្នឹងយើងហើយអញ្ចឹងនិយាយទៅវីដេអូមួយនេះគឺខ្ញុំអត់និយាយច្រើនទេខ្ញុំបញ្យល់ពីការតឡើងប៉ុណ្ណឹងទេចាំជួបគ្នានៅវីដេអូក្រោយទៀតអរគុណ